好，今天的第六场对决依然是60公斤的高棉拳规则的比赛。蓝方首先出场是蓝方，柬埔寨的皮查。接下来，掌声有请他的对手，来自于中国香港的红方选手苏子轩。 អរគុណផងដែរដល់ស្រាបៀរគ្រុតឡាយបាទផលិតឡើងសម្រាប់មនុស្សសម័យថ្មីផលិតតាមបច្ចេកវិទ្យាថ្មីចុងក្រោយបំផុតនិងវេចខ្ចប់យ៉ាងផ្ចិតផ្ចង់ដើម្បីរក្សានៅរសជាតិថ្មីស្រស់ស្រាលស្រទន់ក្លិនក្រអូបប្រហើរពីស្រូវសាលីនិងផ្កាហប់ឈ្ងុយឆ្ងាញ់មានកាឡូរីទាបងាយស្រួលទទួលទានផ្ដល់ឲ្យអ្នកនៅពេលលាល្អរាល់ការជួបជុំបានកាន់តែយូរគ្រុតឡាយរសជាតិស្រទន់ស្រស់បំផុតទឹកទី1បានចាប់ផ្ដើមហើយបង្គោលក្រហមបាទគឺខាងម្ចាស់ផ្ទះបាទហ្គាឡូโซចំណែកឯបង្គោលខៀវពេជ្រសម្បត្តិបាទពេជ្រសម្បត្តិបាទអាចបន្តធ្វើបានល្អឬយ៉ាងណាបាទការចេញក្រៅប្រទេសបាទមួយរយៈចុងក្រោយនេះបាទនៅទឹកដីរបស់សហរដ្ឋអាមេរិកពេជ្រសម្បត្តិបាទទទួលបានជ័យជំនះទាំងពីរប្រកួតបាទឡើយមកដល់ទឹកដីចិនបាទសុទ្ធតែប្រទេសធំធំហើយអាយ៉ាកំដាប់ដីមិនធម្មតាដែរកីឡាករចិននេះគឺលំដាប់របស់ប្រទេសគេហើយបាទបានមកដាក់ជាមួយនឹងពេជ្រសម្បត្តិពេជ្រអតិទេពចាញ់មួយហើយចាំមើលពេជ្រសម្បត្តិបាទអាចស្ដារដើមឲ្យបាទតកូលពេជ្របានដែរណាដល់ចូលពីពេជ្រសម្បត្តិបាយស្ដាំពីពេជ្រសម្បត្តិទាត់ឆ្វេងរបស់កាលូโซឆ្វេងស្ដាំរបស់ពេជ្រសម្បត្តិស្ដាំស្ដាំខសងស្ដាំវិញវិញស្ដាំចូលស្ដាំរបស់ពេជ្រសម្បត្តិហើយលោកអញ្ញាកដាលបានរាប់ទៅលើកីឡាករចិនបាទកាលូโซអូបាទមួយដៃនេះបាទឈាមច្រមុះទៀតដៃធ្ងន់មែនមែនបាទក្របីព្រៃពេជ្រសម្បត្តិបាទដូរដៃជាមួយពេជ្រសម្បត្តិបាច់វិញបាំងអុកគូដែរឥឡូវគ្រូពេទ្យបាទកំពុងតែពិនិត្យមើលហើយអាចនឹងបញ្ហាក្តោងច្រមុះឬយ៉ាងណាបាទឥឡូវពេទ្យឲ្យប្រកួតចាប់ដើមដើរចូលពីពេជ្រសម្បត្តិដូរដៃចូលឆ្វេងរបស់ពេជ្រសម្បត្តិស្ដាំឆ្វេងរបស់ពេជ្រសម្បត្តិសងស្ដាំវិញពីកីឡាករចិនដាច់ទឹកទី1ឬយ៉ាងណាពេជ្រសម្បត្តិវែងស្ដាំទាត់ឆ្វេងសងទាត់ស្ដាំរបស់ពេជ្រសម្បត្តិចូលស្ដាំរបស់កីឡាករចិនវិញហាក់ស្ដាំទប់ហាក់ស្ដាំទប់សម្បត្តិនៅទៅដល់ចូលសម្បត្តិនៅទៅដល់ចូលដែរ5គូអត់ទាន់មានគូណាស្លាប់មួយទេចាំមើលពេជ្រសម្បត្តិអាចធ្វើឲ្យចប់មុន3ទឹកឬយ៉ាងណាទាត់ឆ្វេងបាយស្ដាំរបស់ពេជ្រសម្បត្តិឥឡូវលោកកញ្ញាកដាលរុញទៅពេទ្យសាជាថ្មីហើយឃើញតើលហិតហូរមកច្រើនមែនទែនបញ្ហាច្រមុះកីឡាករចិនអាចនឹងធ្ងន់បាទអាចនឹងធ្ងន់បាទដីស្ដាំរបស់ពេជ្រសម្បត្តិបាទដូរទៅដូរមកចូលពេញរបស់ពេជ្រសម្បត្តិបាទកណ្ដាលមុខតែម្ដងឡើយអត់អីទេអាចប្រកួតបានឆ្វេងរបស់ពេជ្រសម្បត្តិលផុតបាទក៏ចិនអាចជាយាមបាទរក្សាកម្លាំងឲ្យវិញអត់ទាន់ហ៊ានបដូរចាប់លោកកញ្ញាកដាញែកសម្បត្តិដល់ទៅដល់ចូលធាក់ឆ្វេងទប់បាយស្ដាំសងដល់ចូលទាត់ក្រោមសម្បត្តិឆ្វេងដល់ចូលធាក់ស្ដាំពីកីឡាករចិនពេជ្រសម្បត្តិនៅទៅដល់ចូលបាយស្ដាំរបស់ពេជ្រសម្បត្តិតាមពីពេជ្រសម្បត្តិទាត់ឆ្វេងពីកាលូសូទាត់ស្ដាំបីឆ្វេងរបស់ពេជ្រសម្បត្តិស្ដាំចូលមុខឆ្វេងថែមមួយទៀតពីពេជ្រសម្បត្តិចាប់កលាស់រុញដួលទៅគៀនសង្វៀនតែម្ដងដល់ជាង10វិនាទីទីក្នុងទឹកទី1ធាក់ទប់ចូលឆ្វេងរបស់ពេជ្រសម្បត្តិឆ្វេងស្ដាំពោះក្រោមលើពេជ្រសម្បត្តិដើរចូលបាយស្ដាំឆ្វេងស្ដាំរបស់ពេជ្រសម្បត្តិដើម្បីបាយកោអូយស្អីអាចុងក្រោយបាញ់មិញខុសបាទចូលឡាដៃដំបងបាទកីឡាករចិនព្យាយាមទប់ទប់ឲ្យដល់ទឹកសិនស្ដាំរបស់ពេជ្រសម្បត្តិដើរចូលជាបន្តទៀតឆ្វេងខុសវែងខុសផ្ទះស្ដាំត្រាស្រាលពីពេជ្រសម្បត្តិដើរចូលវែងស្ដាំលើក្រោមដើម្បីបាយផ្កាអបកែងអុកអបបាយស្ដាំទាត់ឆ្វេងសងពីកីឡាករចិនទាត់ឆ្វេងដើរចូលជាបន្តដើរចូលដើរចូលធាក់ទប់ស្ដាំរបស់ពេជ្រសម្បត្តិ ឆ្វេងស្ដាំសងវិញស្ដាំចុងក្រោយចប់ទឹកទី1បាទរួចផុតបាទមួយទឹកដែរ គឺសល់ទឹក2និងទឹក3 double price បាទគឺទឹកប្រាក់នឹងកើនឡើងចំនួន6លានរៀលពីអ្នកអង្គការសំអាងវឌ្ឍនៈបាទយើងចាំមើលអាចទេមើលទៅលោកជាតិបាទ អាចដែរបាទព្រោះថាទឹកមួយបាញ់មិញនេះបាទកំដាប់ដីរបស់ពេជ្រសម្បត្តិបាទពេញផ្ទៃមុខកីឡាករចិនបាទឡើងឈាមច្បល់លោកកញ្ញាកដាលរាប់ដល់8បាទពេជ្រសម្បត្តិព្យាយាមតាមផ្ដាច់ទឹកមួយនេះដែរបាទតែផ្ដាច់មិនបានបាទយើងជាមួយទឹកពីរទៀតបាទអញ្ចឹងបើឈ្នះធម្មតាបាន3លានតែបើឈ្នះសន្លប់បាទអញ្ចឹងសល់ពីរទឹកសម្រាប់ពេជ្រសម្បត្តិបើឈ្នះសន្លប់បាទគឺឡើងដល់6លានរៀលបាទពីការឧបត្ថម្ភរបស់អ្នកបញ្ញាសំអាងវឌ្ឍនៈឥឡូវពេជ្រសម្បត្តិនៅតែព្យាយាមដើរចូលដើរចូលដល់ពេជ្រសម្បត្តិតាមទៅទៀតតាមទៀតទាត់ស្ដាំអូយបាទជើងខ្លីតែព្យាយាមទាត់ខ្ពស់ឆ្វេងស្ដាំរបស់ពេជ្រសម្បត្តិចូលឆ្វេងសងស្ដាំឆ្វេងស្ដាំចូលឆ្វេងរបស់ពេជ្រសម្បត្តិធាក់ទប់ពីកីឡាករចិនធាក់ទប់មួយទៀតបាទទាត់ឆ្វេងបែកស្ដាំរបស់ពេជ្រសម្បត្តិបាទឥឡូវទៅហ៊ានដូរកណ្ដាប់ដៃហើយឆ្វេងរបស់ពេជ្រសម្បត្តិស្ដាំរបស់ពេជ្រសម្បត្តិឆ្វេងស្ដាំដល់ចូលទាត់ស្ដាំរបស់ពេជ្រសម្បត្តិទុនជើងតិចចាក់ជង្គង់ឆ្វេងសងពីកីឡាករចិនអុកកែងស្ដាំសងកែងស្ដាំវិញហើយចូលលូកឆ្វេងពីកីឡាករចិនទាត់ក្រោមពីពេជ្រសម្បត្តិពេជ្រសម្បត្តិនៅតែព្យាយាមចូលគៀកចូលគៀកពីពេជ្រសម្បត្តិបែកស្ដាំរុញចេញពីកីឡាករចិនស្ដាំឆ្វេងទាត់ក្រោមទាត់ឆ្វេងពីកីឡាករចិនទាត់ស្ដាំបែកស្ដាំរបស់ពេជ្រសម្បត្តិឆ្វេងស្ដាំឆ្វេងរបស់ពេជ្រសម្បត្តិស្ដាំមួយទៀតអូបាទឈាមពេញមុខតែម្ដងបាទគីកីឡាករចិនបាទជាពិសេសគឺច្រមុះបាទដើរចូលពីពេជ្រសម្បត្តិទៀតដល់កែងបកអត់ទាន់បានបកទេចូលកែងរបស់ពេជ្រសម្បត្តិវិញរៀកករុញរុញរុញទាញបំបិលដួលអូបាទចង់អស់ហើយលីងហើយងើបលែងចង់រួចហើយឥឡូវលោកញ៉ាំដល់ជួយជួយជួយជូតឈាមឲ្យផងឲ្យចូលទៀតពីពេជ្រសម្បត្តិធាក់ទប់ពីកីឡាករចិនសម្បត្តិនៅទៅដើរចូលសម្បត្តិនៅទៅដើរចូលបាយស្ដាំខុសពេលស្ដាំស្រាលស្រាលទេមិនជិត3ពីពេជ្រសម្បត្តិពេជ្រសម្បត្តិកំពុងតែរកកន្លែងហើយពេជ្រសម្បត្តិញាក់ឆ្វេងតាមស្ដាំរបស់ពេជ្រសម្បត្តិស្ដាំរបស់ពេជ្រសម្បត្តិទាត់ឆ្វេងពីកីឡាចិនទាត់ឆ្វេងអត់ឈឺពីពេជ្រសម្បត្តិ3ស្ដាំចូលពោះ3ឆ្វេងចូលមុខស្ដាំឆ្វេងចូលពោះស្ដាំឆ្វេងស្ដាំចូលពោះពីពេជ្រសម្បត្តិ3ស្ដាំសពីកីឡាចិនបោះជង្គង់ដើរចូលពីពេជ្រសម្បត្តិបាញ់មុខអត់ទៅពីបាយពោះស្ដាំចូលមុខស្ដាំថែមទៀតពីពេជ្រសម្បត្តិឆ្វេងស្ដាំអត់ទៅទេលោតបាយស្ដាំទៀតពីពេជ្រសម្បត្តិបាទបោះជង្គង់ឆ្វេងសងពីកីឡាចិនកាឡូសូទាត់ឆ្វេងពេជ្រសម្បត្តិតែព្យាយាមដើរចូលឲ្យចូលបាយស្ដាំចូលមុខពីពេជ្រសម្បត្តិទៅមួយមួយស្ដាំសងពីកីឡាករចិនពេលស្ដាំរបស់ពេជ្រសម្បត្តិតាំងបាទបិទមុខឲ្យបាយហើយស្ដាំរបស់ពេជ្រសម្បត្តិដើរចូលទៀតបាទពេជ្រសម្បត្តិពិបាករកកន្លែងបាយដែរពេលកីឡាករចិនគាត់អត់ដូរថយបាទទាត់ឆ្វេងមួយទៀតទាត់ស្ដាំសងបាយឆ្វេងរុញចេញសិនហើយចូលពេជ្រសម្បត្តិបាយឆ្វេងចូលពោះខាងក្រោមធាក់ស្ដាំខពេជ្រសម្បត្តិដើរចូលវិលមកជុំបាយស្ដាំថែមស្ដាំមួយទៀតពីពេជ្រសម្បត្តិស្ដាំដើរចូលពីពេជ្រសម្បត្តិទៀតជុំជើងដើរចូលកីឡាករចិនព្យាយាមថយទាត់ស្ដាំទាត់ឆ្វេងសងអត់ត្រូវដើរចូលជាលយឆ្វេងបាយស្ដាំសើយស្ដាំមួយទៀតចប់ទឹកពីរបាទហើយបាទ ពេជ្រសម្បត្តិតាមដែរតាមយក6លានណាបាទតាមយក6លានគាត់ឲ្យតែថាម៉ាំងភ្លឹងដឹងទៅ6លានតែម្ដងបាទពីអ្នកអង្គការសំអាងវឌ្ឍនៈបាទពីស្រាប់ពីគ្រុតស្រាប់ពីគ្រុតផលិតឡើងយ៉ាងសម្រិតសម្រាំងពីគ្រឿងផ្សំល្អល្អពេលវេលាល្អពេលវេលាជាមួយគ្រុតស្រាប់ពីគ្រុតឡាយផលិតឡើងសម្រាប់មនុស្សសម័យថ្មីគ្រុតឡាយរសជាតិស្រាលស្រទន់ស្រស់បំផុតពិសាដោយការទទួលខុសត្រូវបងប្អូនតោះយើងទាយទាំងអស់គ្នាណោះថាតើពេជ្រសម្បត្តិអាចយក6លានបានដែរឬទេ បាទមួយទឹកចុងក្រោយបាទសម្រាប់ពេជ្រសម្បត្តិបាទ6លានឬក៏3លានបាទភាគរយបាទនៅតែមានសម្រាប់ពេជ្រសម្បត្តិទាត់ទៅទាត់បោកីឡាករចិននេះក៏ស៊ូដែរបាទចូលបោះពេជ្រសម្បត្តិច្រើនដែរសម្បត្តិក៏ព្យាយាមតាមដែរបាទថាកង់ចេញព្រាមខ្ញុំតាមប្រហែលជាទៅហើយកីឡាករចិននេះតែកង់ធំបាទពេជ្រសម្បត្តិបាទព្យាយាមចូលច្រើនតើចូលទាត់ឆ្វេងពីកីឡាករចិនតាមពីពេជ្រសម្បត្តិតាមទៀតអូបាទខ្នងដៃអេសូបាទបិទជាប់ទាត់ឆ្វេងតាមពីពេជ្រសម្បត្តិទាត់ស្ដាំ3ស្ដាំរូបឆ្វេងវិញមុខទៅហើយកីឡាករចិនបាទមិនដឹងថាភ្នែកទូចឬក៏ហើមទេបាទគឺពូតែម្ដងមិនថាច្រមុះមិនថាមុខ វិញស្ដាំទាត់ស្ដាំរបស់ពេជ្រសម្បត្តិសងវិញបាទស្ដាំរបស់ពេជ្រសម្បត្តិបងប្អូនក្រាថាមើលទៅឃើញមួយមួយរឿងស្រាលប៉ុន្តែមិនស្រាលទេមើលតែមុខក្រាក៏ចិនទៅស្ដាំរបស់ពេជ្រសម្បត្តិស្ដាំរបស់ពេជ្រសម្បត្តិស្ដាំពោះទឹកទៀតបាទវិញស្ដាំលូតវាយស្ដាំចូលមុខទៀតពីពេជ្រសម្បត្តិក្រាក៏ចិនធាក់ទប់មួយមួយបែឆ្វេងចូលស្ដាំរបស់ពេជ្រសម្បត្តិទឹកចុងក្រោយទេផ្ដាច់យក6លានពេជ្រសម្បត្តិហើយចូលបុកកែងស្ដាំសងពេជ្រសម្បត្តិញឹមតិចចូលទៀតវិញស្ដាំរបស់ពេជ្រសម្បត្តិហើយចូលទាត់ក្រោមស្រាលស្រាលពីពេជ្រសម្បត្តិទាត់ដែរទាត់ប្រឆោតទាត់ឆ្វេងបាទសងស្ដាំវិញបាទផុតដូចគ្នាលោកឆ្វេងចូលពីពេជ្រសម្បត្តិតាមទៀតលុបវាយកែងស្ដាំរបស់ពេជ្រសម្បត្តិអត់ទៅទេអូបាទកលាក៏ចិនមើលមុខលែងស្គាល់ហើយបាទទាត់ឆ្វេងចាប់ជើងប្រឡែងទៅវិញដួលដួលក៏លែងចង់ងើបដែរអូយត្រង់គ្រឿងអូយបាទនៅស៊ូបានទៀតពេជ្រសម្បត្តិផ្ដាច់បាទផ្ដាច់យក6លានបាទជាង1នាទីចុងក្រោយក្នុងទឹកទី3វិញស្ដាំរបស់ពេជ្រសម្បត្តិវិញស្ដាំវិញស្ដាំសើយខុសក្រៀកកកិច្ចផុតទៀតញល់ញល់ទាត់ស្ដាំពីពេជ្រសម្បត្តិចាប់ជើងប្រឡែងវិញចូលស្ដាំតាមទៀតទាត់ឆ្វេងគៀសជើងបានវាយស្ដាំពីពេជ្រសម្បត្តិសម្បត្តិដល់ទៅដល់ចូលគោះជើងក្រោមថយមួយពីកីឡាករចិនទាត់ឆ្វេងក្រោមចូលស្ដាំស្ដាំរបស់ពេជ្រសម្បត្តិសងស្ដាំអញពីកីឡាករចិនឆ្វេងស្ដាំសើយក្រោមពីពេជ្រសម្បត្តិបាទវាយញឹមវាយញឹមពីពេជ្រសម្បត្តិស្ដាំពីដៃស្ដាំរបស់ពេជ្រសម្បត្តិលោកឆ្វេងបាទដកឃ្លៀហើយកីឡាករចិនគីឡូក្រោមពីពេជ្រសម្បត្តិបាទទាត់ក្រោមមួយមួយបាទអត់ហ៊ានបដូរតែម្ដងបាទតាំងពីចូលមកដៃបាទបីច្រមុះមកបាទកីឡាករចិនបាទគឺទប់ទប់តែម្ដងសម្បត្តិបីម្នាក់ឯងចង់ហត់ហើយលោតវាយស្ដាំពីពេជ្រសម្បត្តិក្រៀកកជាប់ក្រៀកកជង្គង់ស្ដាំជង្គង់ស្រាលស្រាលពីនាទីចុងក្រោយហើយចូលទៀតពីពេជ្រសម្បត្តិចប់ទឹកទី3ដែរបាទចប់ទឹក3ហើយយើងจะមើលលទ្ធផលទាំងអស់គ្នាអូពេជ្រសម្បត្តិយក6លាន2គីឡូសូអត់បានទេស៊ូមែនបាទលោកឡៅស៊ីណាតលោកពេជ្រកផាន់ឲ្យមេដៃទៅមកបាទខូចទ្រង់ទ្រាយមុខអស់រលីងតែម្ដងតែ3ទឹកទេបាទមុខចេញដំបងដៃបាទគឺមើលទៅនោះគឺគាត់កូនកាត់ហើយយើងមើលចំណុចសំខាន់សំខាន់ដែលពេជ្រសម្បត្តិសន្ធាប់តែម្ដងបាទស្ដាប់ការអត្ថាធិប្បាយរបស់លោកម៉ៃសុជាតិឮសូរតែឈ្មោះពេជ្រសម្បត្តិទេព្រោះពេជ្រសម្បត្តិដេញរហូតហើយបាទ3ទឹកបាទនេះគឺជាពេលវេលាល្អដែលបងប្អូនបានតាមដានទស្សនាពេលវេលាល្អពេលវេលាជាមួយគ្រុឌបាទដែលមានស្រាបៀរគ្រុឌផលិតឡើងសម្រាប់យ៉ាងសម្រិតសម្រាំងបាទពីគ្រឿងផ្សំល្អល្អក៏ដូចជាស្រាបៀរគ្រុឌឡៃដែលផលិតឡើងសម្រាប់មនុស្សសម័យថ្មីផលិតតាមបច្ចេកវិទ្យាថ្មីចុងក្រោយបំផុតបាទនេះជារូបភាពបាទនេះជាអនុស្សាវរីយ៍នេះគឺជាមិត្តភាពនេះគឺជាការប្រកួតប្រជែងរវាងក្បាច់គុណប្រទេសទាំងពីរ接下来宣布比赛结果：一号裁判26比30，Judge Number One 26 to 30；二号裁判26比30，Judge Number Two 26 to 30；三号裁判26比30，Judge Number Three 26 to 30。本场比赛三位裁判一致性判定蓝方胜。អបអរសាទរទៅដល់កីឡាករគុណខ្មែរនៃព្រះរាជាណាចក្រកម្ពុជាពេជ្រសម្បត្តិបាទឥឡូវនេះសូមថ្លែងអំណរគុណជូនទៅកាន់អ្នកអង្គការសំអាងវឌ្ឍនាឧបត្ថម្ភថែម1លានទៀតសម្រាប់ទាំងអស់បាទពេជ្រសម្បត្តិបាន4លានបាទ在此要特别感谢赛事特约合作伙伴光良酒和自己人喝光良酒，感谢领导嘉宾的莅临，同时感谢两位选手精彩的表现，谢谢。